ខ្ញុំទៅសើអំរេចមែនតើគាត់មិនត្រឹមតែបកកែផលិតរឿងហូលីវូដដាក់កំហុសរុស្ស៊ីមកក្មេងឲ្យជឿរឿងថាមានអីអ្នកការពារផែនដីអីអីខ្ញុំពីទួយក៏ចាញ់បោកពួកអំរេចពួកហូលីវូដហ្នឹងដែរអូតែអីហោះហើរអីយានអវកាសអីរបូមនុស្សយន្តអីឥឡូវជប់ជឿហើយពួកយើងធំទៅយើងស្រាវជ្រាវជ្រើយើងរៀនជ្រើទៅខ្ញុំដឹងច្រើនពីថាអាមេរិកទៅវាបកកែសាររឿងប៉ុណ្ណាបកកែបោកបកកែកុហកខ្លួនឯងផលិតកំភ្លើងលក់ប៉ុន្តែទៅដើរដាក់កំហុសគេដតីថាគេប្រទេសគេចេញចុះតែប៉ុន្តែអាមេរិកខ្លួនឯងនេះបកកែកំភ្លើងលក់ខ្លួនឯងធ្វើឲ្យខ្លួនឯងស្អីខ្លួនឯងទាំងអស់ទាំងស្អីជំងឺស្អីស្អីហ្នឹងស្រាវជ្រាវស្អីតែខ្លួនឯងបែកព្រីតែខ្លួនឯងតែទៅដើរដាក់កំហុសគេទៅពេលទៅបាក់ឥឡូវសួរទៅស្អីមិនចេញពីអាមេរិកទៅទាំងអស់ហ្នឹងពីរឿងយោបាយ